តោះឥឡូវយើងមកធ្វើការស្គាល់ជាមួយនឹងសោ Smart Lock របស់ EZVIZ ដែលមានឈ្មោះថា DL05 បាទហើយឥឡូវយើងទៅមើលទាំងអស់គ្នាតើ DL05 ហ្នឹងវាមានអ្វីខ្លះតោះទៅមើលទាំងអស់គ្នាOK ឥឡូវយើងមកមើលតាក់ទងទៅនឹង panel របស់វាបាទកន្លែងនេះគឺជា front panel មានតែកន្លែងនេះនៅខាងក្រៅទេតែនៅក្នុងនេះមាន scan ក្រយៅដៃបាទនៅលើនេះដែរមានជាកន្លែង scan NFC card ហើយកន្លែងនេះគឺជាកន្លែងវាយ password ហើយនឹងកណ្ដឹងបាទហើយនៅខាងគូតខាងក្រោមនេះគឺមានអ្វីខ្លះតោះនេះវាមានកន្លែង emergency power bank ជាមួយនឹងសោបាទសោកន្លែងយើងចាក់យើងមានបន្តឲ្យ2សោរបស់យើងបាទ OK បាទទៅមកខាងឆ្វេងខាងស្ដាំឯងបានបាទបាទហើយបន្តមកទៀតជាមួយនឹង panel នៅខាងក្រោយហើយ back panel បាទនៅទីនេះផងដែរគឺយើងមានពួក QR code មានកន្លែងដាក់ថ្ម double A ចំនួន8កូនបាទមានដៃកាត់បាទ OK ហើយជាមួយនឹងពួកគេហៅ safety padlock ហើយជាមួយនឹង privacy បាទសោសុវត្ថិភាពមួយទៀតបាទកន្លែងនេះបាទហើយនៅខាងជាមួយនឹងបិទនេះខាងក្នុងខាងក្រោយមានអីទេបាទ OK អញ្ចឹងឥឡូវយើងទៅមើល body lock របស់គ្នាវិញបាទតើ body lock របស់វានឹងមានរូបរាងយ៉ាងម៉េចដែរបាទតោះ OK អញ្ចឹងចំពោះ body lock របស់វាបាទយើងមានតែមួយប្រភេទទេសម្រាប់ body lock របស់វានេះបាទអញ្ចឹង body lock របស់វានេះគឺយើងមានដែកបាទដែកសម្រាប់ lock មានចំនួន3គ្រាប់ហើយមានជាមួយនឹង safety lock កន្លែងនេះបាទសុវត្ថិភាព lock គឺមានមួយគ្រាប់បាទហើយចំពោះកន្លែងនេះបាទគឺជាការកន្លែង lock ទាញទៅវិញទៅមកមុខក្រោយក៏បានដែរ OK អញ្ចឹងបញ្ចប់បន្ទាប់ពីការជាមួយនឹងមើលជាមួយ front panel, back panel ជាមួយនឹង body lock យើងទៅមើល accessory ផ្សេងៗបាទក្នុងនេះផងដែរយើងមានពួកខ្ចៅមួនេះបាទ ដែលវាមានច្រើនប្រភេទសម្រាប់ឲ្យជ្រើសរើសបាទ អាស្រ័យទៅលើប្រវែងរបស់សាច់ឈើឬសាច់ដែកទេបាទបាទហើយកន្លែងនេះគឺគេដាក់កន្លែងណាបាទគេដាក់នៅកន្លែងសម្រាប់ពួក front panel បាទនេះគេមួលបាទ OK អញ្ចឹងបើសិនជាសាច់ឈើទ្វារកម្រាស់ទ្វាររបស់យើងវាវាវែងអញ្ចឹងវាវែងវាត្រូវការចង្ងាយអញ្ចឹងយើងដាក់ពួកអាប្រភេទវែងមកបាទ OK ហើយបន្តមកទៀតយើងមកមើលទៅកាន់ជាមួយនឹងពួក screw នេះបាទនេះ screw ចំពីរនេះបាទ screw កន្លែងនេះគឺជាការកំណត់ដៃបាទដៃឆ្វេងស្ដាំរបស់ទ្វារបាទឧទាហរណ៍ថាទ្វាររបស់យើងគឺអានេះជា back បាទទ្វាររបស់យើងគឺកាច់មកពីខាងឆ្វេងស្ដាំអញ្ចឹងគេយកអាកន្លែងហ្នឹងគេដាក់មួលកន្លែងនេះបាទអញ្ចឹងយើងឲ្យ2បាទយើងឲ្យ2អញ្ចឹងបើបងខាងឆ្វេងក៏បងមួលខាងហ្នឹងទៅបើបងខាងស្ដាំបងមួលខាងនេះបាទបាទអញ្ចឹងដាក់ខាងនេះមួយផងហើយជាមួយនឹងដាក់ខាងនេះមួយដែរនេះបាទនេះដូចគ្នាហើយមួយផ្សេងទៀតគឺវាជាមួយនឹងដៃតាំងបាទកន្លែងនេះដៃតាំងកន្លែងនេះគឺសម្រាប់ដោតកន្លែងទីនេះបាទសម្រាប់ជាមួយនឹង front panel បាទអញ្ចឹងដៃតាំងកន្លែងនេះយើងដោតជុំចូលទៅបាទ OK អញ្ចឹងចំពោះនៅខាងក្នុងគឺមានតែប៉ុណ្្នឹងឯងទេឥឡូវយើងមកមើលធ្វើការ install ទាំងអស់គ្នា OK អញ្ចឹងចំពោះការ install ដំបូងគឺយើងត្រូវភ្ជាប់បាទភ្ជាប់ជាមួយនឹង body lock ជាមុនសិនបាទហើយយើងដាក់ body lock របស់យើងគឺចូលទៅកន្លែងយើងតក់សាច់ទ្វារឬក៏សាច់ដែកនេះបាទអំបញ្ញមិញខ្ញុំនឹងបាននិយាយឲ្យថាចំពោះការដូរកន្លែងក្បាលនេះគឺយើងមាន trick បាទក្នុងការដូរបាទដំបូងយើងមើលកន្លែងនេះបាទនេះកន្លែងនេះបាទយើងមើលចំហ្នឹងអញ្ចឹងយើងគ្រាន់តែទាញចូលមកក្រោមមកបាទហើយទាញខាងមកមុខមកបាទ OK អញ្ចឹងវាមកមុខណាអញ្ចឹងយើងធ្វើការបដូរកន្លែងនេះយើងធ្វើការមួលវាទៅបាទមួលវាបាទបន្ទាប់ពីមួលហើយបាទមួលហើយគឺយើងឲ្យវាចំប្រឡោះហ្នឹងហើយតោះមកយើងរុញចូលបាទនេះយើងបានដាក់ចំប្រឡោះហ្នឹងមកយើងរុញចូលចឹងមកចប់បាទអញ្ចឹងយើងដាក់ចូលបានហើយបាទអេឥឡូវយើងចាប់ដើមធ្វើការ install រួចរាល់ហើយជាមួយនឹង body lock ឥឡូវយើងមកធ្វើការ check ជាមួយនឹង front panel ជាមួយនឹង body back panel របស់យើង OK អញ្ចឹងជាមួយ front panel តើយើង check ទៅលើអ្វីខ្លះបាទ front panel គឺយើង check មកលើដៃបាទមកលើដៃតាទ្វាររបស់យើងហ្នឹងគឺដាច់កាត់កាត់ដៃនឹងទៅខាងណាបាទទ្វាររបស់យើងបងប្អូនមើលអញ្ចឹងទ្វាររបស់យើងគឺដៃនៅខាងឆ្វេងបាទអញ្ចឹងបើសិនដៃខាងស្ដាំយើងដាក់ចេះមកបាទបើសិនដៃខាងឆ្វេងដាក់ចេះអញ្ចឹងគឺមិនដើម្បីឲ្យដៃយើងនៅឈាមអញ្ចឹងរហូតអញ្ចឹងយើងត្រូវតែមក lock បាទនេះមក lock កន្លែងក្រោយនេះអញ្ចឹងយើងមាន screw របស់យើងបាទអញ្ចឹងបើវាមកខាងឆ្វេងហើយយើងយក screw របស់យើងមកយើងមក lock មួល lock កន្លែងនេះមកបាទ OK មួល lock មកហើយយើងធ្វើការ lock វាទៅបាទយើងទៅមួលអែនមកបាទ OK ជាមួយនឹង front panel របស់យើងបាទ lock ហើយបាទជាប់អញ្ចឹង back panel របស់យើងក៏ដូចគ្នាដែរយើងត្រូវការ lock screw ដូចគ្នាដែរបាទអញ្ចឹងសម្រាប់ back panel គឺយើងកាន់ចេះបាទអញ្ចឹងយើងមកធ្វើការ lock បាទកន្លែងនេះមកនេះ OK អញ្ចឹងធ្វើការ lock បាទយើងធ្វើការ lock នេះបាទអញ្ចឹងដល់ពេលយើងធ្វើការ lock ជាមួយនឹងអឺ back panel ហើយគឺវាលេងនេះហើយបាទយើងមួលឲ្យណែនតែយើងមួលឲ្យចូលហើយខ្ចៅនឹងវាចូលដែរឲ្យខ្ចៅនៅលើបាទអញ្ចឹង OK អញ្ចឹងនេះ back panel ហើយបាទ OK អញ្ចឹងយើងបន្ទាប់ពីយើងធ្វើអាហ្នឹងហើយយើងមក check តាក់ទងទៅនឹងសោដៃតាន់ជាមួយនឹងអានេះដែរឧទាហរណ៍បើសិនជាសាច់កម្រាស់ទ្វាររបស់យើងនឹងវាវែងបាទ អឺវាក្រាស់វាក្រាស់បើសិនជាវាស់ទៅល្មម OK តែបើសិនជាកម្រាស់ទ្វាររបស់យើងវាស្នែងបាទវាស់ទៅវាទល់បងអាចកាត់កាត់យកអាអឺស្មានកាត់ហ្នឹងបាទកាត់ដែកបាទកាត់កន្លែងចុងខាងនេះហើយជាមួយនឹងចុងនេះហើយយើងទៅមកមួយគ្នាទៅយើងវាស់ហើយបន្តមកបើសិនយើងដាក់ចូលយើងកាត់តាមហ្នឹងទៅបាទ OK ឥឡូវបន្ទាប់ពីយើង check មើលជាមួយនឹងដៃទ្វារជាមួយនឹង front panel ជាមួយ back panel ហើយយើងចាប់ផ្ដើមប្រើប្រាស់ដែកតាន់នេះសកចូលបាទអញ្ចឹងដែកតាន់យើងមានអាកលិះតូចនេះបាទជាមួយនឹងសកកន្លែងកលិះនេះបាទអញ្ចឹងយើងសកយើងចុចចំនេះមកបាទហើយដល់មកយើងសកចូលមកបាទហើយកន្លែង trick trick មួយទៀតដើម្បីខ្ញុំប្រាប់កន្លែងហ្នឹងបន្តិចនេះបងប្អូនមើលកន្លែងស្នាមកន្លែងនេះចុចបន្តិចកន្លែងហ្នឹងនេះកន្លែងហ្នឹងអញ្ចឹងពេលដាក់កន្លែងចំហ្នឹងគឺត្រូវស្មើស្របជាមួយនឹងដៃអឺទ្វាររបស់យើងបើសិនជាអត់ស្របទេដូចជាចេះជាដើមបាទអញ្ចឹងនៅពេលកាច់ឡើងលើទៅវាមានបញ្ហារីសោឡប់របស់យើងអត់ឡើងអញ្ចឹងយើងទៅដាក់ឲ្យស្របបាទ OK សម្រាប់អាខាងមួយទៀត back panel គឺអត់អីទេតោះឥឡូវយើងមើលការ install ទាំងអស់គ្នាតោះ តម្លៃឲ្យអស់ហើយឥឡូវយើងមកធ្វើការ add ជាមួយនឹងកាមេរ៉ា service វិញចំពោះការ add យើងនឹងមានវីដេអូផ្សេងតែថ្ងៃនេះខ្ញុំនឹងមកនិយាយដល់អ្នកគ្នាអំពីការ add បាទ add user ទៅលើជាមួយនឹងរបស់យើងបាទសោរបស់យើងបាទដំបូងហ្នឹងគឺយើងមានជាមួយនឹងពួក Wi-Fi ហើយនិង Bluetooth តែនៅក្នុងនេះខ្ញុំអត់ទាន់ភ្ជាប់ Wi-Fi ទេបាទគ្រាន់តែប្រើ Bluetooth ក៏វាអាច add បានដែរ តោះឥឡូវយើងចូលទៅកាន់ DL05 ទាំងអស់គ្នាបាទហើយយើងចូលកាន់ DL05 យើងចូលទៅកាន់ user management តមកយើង add user បាទហើយបន្តមកយើងដាក់ឈ្មោះរបស់យើងទៅបាទអឺដូចខ្ញុំអញ្ចឹងខ្ញុំដាក់រដ្ឋាបាទហើយបន្តមកដាក់ next បាទវានឹងឲ្យការ add ចំនួន4ហើយបាទឥឡូវខ្ញុំ add ជាមួយនឹង fingerprint បាទគាត់ចុច fingerprint ហើយចុច add ទៅបាទអញ្ចឹង fingerprint បានចំនួន6ដងបាទអញ្ចឹង4 5បាទ6ចុងក្រោយបាទអញ្ចឹងវា complete ទៅបាទដល់ពេលដែល complete គឺវាដាក់រូបសញ្ញាគ្រីអញ្ចឹងបាទឥឡូវអឺងាយមែនតើបាទអានេះជាការ add ដំបូងគឺយើង add admin បាទហើយបើសិនជាការ add បន្ទាប់គឺយើងអាច add user ក៏បានដែរតែដំបូងគឺជា admin នៃដំបូងគេបំផុតហើយឥឡូវយើងមក add ជាមួយនឹង digital code ម្ដងបាទបាទចំពោះ digital code គឺយើង add វាយចំនួន2លើកបាទលើកទី1ហើយលើកទី2ដើម្បីវាយ confirm ថាលើកទី1ហ្នឹងយើងវាយត្រូវអត់បាទដល់ពេលវាយទៅវាចេញ complete ដូចគ្នាបាទងាយមែនទែនបាទហើយឥឡូវយើងមក add ជាមួយនឹង NFC card បាទយើងគ្រាន់តែ NFC card នៅលើអារូបរបស់ NFC card បាទដល់វា complete ស្រាប់ហើយគឺលឿនមែនទែនងាយស្រួលមែនទែនសម្រាប់បងប្អូនក្នុងការ add ហើយ add បានខ្លួនឯងទៀតបាទ OK ឥឡូវយើងមកធ្វើការតេស្តជាមួយនឹងបងប្អូនបាទតេស្តជាមួយសោសម្រាប់តាមនេះផងដែរបាទអញ្ចឹងដល់ពេលដែលយើង lock ហើយយើង lock ហើយបាទទៅមកទេបាទឥឡូវយើងតាមមកជាមួយនឹង Wi-Fi បាទ OK មកហើយបាទតែបើយើងចង់ lock មកវាធម្មតាវា lock បានហើយវា lock មួយនេះហើយបាទប៉ុន្តែខាងចង់ឲ្យ lock បាត់ខាងទៀតយើងមកចេញបានមួយនេះបាទ OK អញ្ចឹងកាត់ចុះកុំមកមកទេបាទ OK កាន់យ៉ាងដៃឥឡូវខ្ញុំមកធ្វើការតាម scan card អញ្ចឹងខ្ញុំមកឡើងលើវិញតែដល់មកខ្ញុំ scan card card ពីរមើលមួយទៀតបាន scan ទេមើលខ្ញុំ scan នេះបាទមកនេះ OK ចាំបើសិនជាបងប្អូនទាំងអស់គ្នាភ្លេចយកសោឬក៏ scan ដៃដៃយើងឈឺដៃយើងរបបអីចឹងយើងអាចមានសោមួយថតខាងក្រោមយើងអាចកាត់បានបាទយើងអាចប្រើប្រាស់បានដែរដល់មកបាទចឹងទោះបីជាសោយើងជាប់ហើយយើងកាត់មកកើតទេហើយមកមកបាទគឺកាត់បាត់គេស្រួលមែនទេតោះឥឡូវយើងមកមើលខាងក្នុងទាំងអស់គ្នាបាទបាត់ខាងក្នុងចឹងខាងក្នុងដូចគ្នាបាទចឹងបើសិនជាបីសោជាប់ហើយយើងមិនចេញវាមកហើយបាទ safety child lock នេះធ្វើឡើងដើម្បីគេបាទ safety child lock គឺយើងធ្វើឡើងគឺដើម្បីការពារកុមារអញ្ចឹងក្មេងៗគាត់អាយុក្រោម3 4ឆ្នាំអញ្ចឹងគឺគាត់ចូលចិត្តមកសាក់ទ្វារលេងអញ្ចឹងណាចូលចិត្តលេងពេលយើងដាក់កន្លែងហ្នឹងយើងការពារតែបើយើងចុចកន្លែងហ្នឹងទៅបាទយើងកាច់លេងមកហើយតែបើយើងអត់ចុចវិញតែអត់ចុចមកបាទ OK នេះ OK ចុះអានេះគេហៅគេអានេះគេហៅ safety lock មួយទៀតបាទឧទាហរណ៍ថាស្រាប់តែយើងទិញយើងភ្លេចយើងភ្លេចទិញអានេះឡើងលើបាទឬក៏យើងចង់ឲ្យជា privacy របស់យើងទោះបីមានអ្នក scan ក្រៅដៃមកពីក្រៅដែរគាត់ scan គាត់ចូលដែរដោយសារយើងមាន safety lock មួយទៀតបាទទៅ safety lock នេះបាទ scan ក្រៅដៃក្រៅគាត់មកដែរនេះនេះឲ្យបាទបាទហ្នឹងតែមានអ្នកខាងក្នុងគាត់បើកខ្លួនឯងបាទ OK ចឹងបើសិនជាបងប្អូនមានចម្ងល់មានត្រូវការខ្សែប្រភេទ smart lock មួយនេះផងដែរបងប្អូនអាចតាក់ទងតាមរយៈ page Facebook Cambodia Isbury Cambodia បាទបាទតាមបាទសូមអរគុណ។